អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកនាងដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយវ៉ាសំណប់ចំណុចលោកសខេនិងកឹមសខាលើកពេលក្រោយការប្រមានរបស់លោកនាយករដ្ឋមន្ត្រីមន្ត្រីកងរាជវត្តហាត់ 6នាក់ត្រូវបណ្ដឹងចេញពីក្របខណ្ឌក្រោយពីរកឃើញសារធាតុញៀននៅក្នុងទឹកនោមនៅអង់គ្លេសលោកស្រីធីរ៉ាសាមីបានបញ្ជាក់ពីការលែងលះជាផ្លូវការរវាងអង់គ្លេសនិងអឺរ៉ុបនៅទីក្រុងមូស្គូសង្ឃឹមថាមានទំនាក់ទំនងជាធម្មតាជាមួយនឹងរដ្ឋបាលថ្មីរបស់អាមេរិក នៅថ្ងៃទី17ខែមករាម្សិលមិញនេះខតការឡាយរបស់លោកសខេងបានបញ្ជាក់ជាថ្មីថាជំនួសពិភាក្សារវាងថ្នាក់ដឹកនាំតំណាងរាស្ត្រនេះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិត្រូវលើកពេលទៅពីក្រៅវិញការលុបចោលជំនួសដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃទី23ខែមករានោះការឡើងក្រោយពីមានការព្រមានមួយពីលោកនាយករដ្ឋមន្ត្រីជំវិញការលុបចោលតំណែងប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រមតិពិសេសយើងស្ដាប់សឹងភារៈ ក្នុងលិខិតដែលមានហត្ថលេខានាយកខតការឡាយលោកសខេងជូនលោកកឹមសខាប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិនៅថ្ងៃទី15ខែមករាបានឲ្យដឹងថាជំនួបរវាងលោកសខេងប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានិងលោកកឹមសខាប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិដែលគ្រោងធ្វើនៅម៉ោង 9ពេលនៃការជួបពិភាក្សាគ្នានេះហើយលោកបញ្ជាក់ថាចំពោះការជួបគ្នានៅពេលណាទៀតនោះគឺអាស្រ័យលើគណៈបកកណ្ដាលអំណាចចំណាយគណៈបកសង្គ្រោះជាតិជួបពេលណាក៏បានដែរលោកយឹមសវណ្ណក៏ចង់ដឹងពីមូលហេតុដែលគណៈបកកណ្ដាលអំណាចចេះតែលើកពេលនៃការជួបជជែកគ្នាបាត់នេះដែរក្នុងលិខិតរបស់ខតការឡាយលោកសខេងមិនមានបញ្ជាក់ថាថ្ងៃណាដែលលោកសខេងនិងលោកកឹមសខាត្រូវជួបគ្នាជាថ្មីនោះទេចំណែកលោកខៀវសុភ័ក្រនាយកខតការឡាយឧបនាយករដ្
ដោយសារប្រការសារសម្បៃថ្មីជាកំណត់ផ្ដួចផ្ដើមរបស់ខ្ញុំទើបខ្ញុំស្នើសូមឲ្យធ្វើការកែប្រែតាមរយៈសមាជិកសភាគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជនកម្ពុជាវិញអ្នកវិភាននយោបាយនៅកម្ពុជាការពីថ្ងៃទី 6 ឆ្នាំនៅថ្ងៃម្សិលមិញលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានទៅចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំ 2017នៅឯប្រទេសស្វីសដែលប្រព្រឹត្តទៅក្នុងរយៈពេល 4 ថ្ងៃក្រោមប្រធានបទការរៀបចំប្រព័ន្ធពិភពលោកប្រជុំនិងភាពមិនច្បាស់លាស់នៃនយោបាយនិងសេដ្ឋកិច្ចនៅពេលដែលបើកម្មវិធីនៅល្ងាចមិញនៅក្នុងទីក្រុងដាវូសឃ្លូស្ទ័រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងស្វាគមន៍មកដល់
គណៈបកខ្មែររួបរួមជាតិរបស់លោកញឹកប៊ុនឆៃនិងចុះអនុស្សរណៈស្ដីពីការចងសម្ព័ន្ធភាពជាមួយនឹងគណៈបកយុទ្ធធរជាតិខ្មែររបស់លោកបណ្ឌិតហៀងរិទ្ធីកម្មវិធីនេះនឹងរៀបចំធ្វើឡើងនៅឯសន្តាគារសាន់វេក្នុងទីក្រុងភ្នំពេញចាប់ពីវេលាម៉ោង 8ព្រឹកថ្ងៃទី15ខែមករានេះតទៅហើយនៅបន្តពីនេះលោកញឹកប៊ុនឆៃដែលជាប្រធានសម្ព័ន្ធនេះនឹងធ្វើសន្និសីទកាសែតមួយស្ដីអំពីការរួបរួមគ្នានេះគូជនជួនថាកន្លងទៅលោកញឹកប៊ុនឆៃធ្លាប់បាន នៅព្រឹកនេះដែរសកម្មជនគណៈបក្សប្រជាជាតិដែលកំពុងតែជាប់ពន្ធនាគារនៅក្នុងនោះក៏មានរួមមានលោកមីសវណ្ណរាផងនោះនិងត្រូវឡើងតុលាការកំពូលជាថ្មីម្ដងទៀតអ្វីជាការក្រសុំគណៈបក្សប្រឆាំងនិងគណៈបក្សកាន់អំណាចហាក់បានជួបភាពទាល់ច្រកជាថ្មីនៅក្នុងការចរចាដើម្បីឲ្យមានការដោះលែងសកម្មជនគណៈបក្សប្រឆាំងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យរដ្ឋសភាធ្វើវិសោធនកម្មលុបចោលប្រធានក្រុមមតិភាគតិច នៅក្នុងរដ្ឋសភាដំណាក់តុលាការឧត្តរនឹងប្រកាសសារដីកាលើបណ្ដឹងសារទុករបស់លោកសោមរង្ស៊ីប្រធានគណៈបកប្រឆាំងនៅក្នុងសំណុំរឿងចោទប្រកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទិញចំនួនឡាយហ្វេសប៊ុកខ្លីៗនៅថ្ងៃទី9ខែកុម្ភៈខាងមុខនេះបន្ទាប់ពីតុលាការស្លាឧត្តរបានបញ្ចប់សវនាការការពីថ្ងៃម្សិលមិញសូមជម្រាបជូនថាការពីថ្ងៃទី8ខែវិច្ឆិកាតុលាការក្រុងភ្នំពេញបានសម្រេចពីនៃប្រាក់លោកសោមរង្ស៊ី10លានរៀល និងបង្កប់ឲ្យសងជំងឺចិត្តទៅកាន់ជនរងគ្រោះចំនួន15លានរៀលទៀតពាក់ព័ន្ធទៅនឹងករណីបរិហាកេរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរឿងទិញឡាយខ្លាញ់ខ្លាយលើបណ្ដាញសង្គម Facebook ដើម្បីប្រកាសបង្កើនប្រជាប្រិយភាពនេះ ដែលអង្គភាពកងរាជអាវុធហត្ថលើផ្ទៃប្រទេសកំពុងតែកោះហៅកងកម្លាំងអាវុធហត្ថទូទាំងប្រទេសនៅក្នុងក្របខ័ណ្ឌទាំងអស់ឲ្យមកធ្វើតែពិនិត្យទឹកនោមនៅចំពោះមុខអ្នកបច្ចេកទេសកោសោវិច័យអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសកម្ពុជាបានបញ្ជាក់ថានេះជាវិធានការផ្ទៃក្នុងដើម្បីបោះសម្អាតសារធាតុញៀននៅក្នុងក្របខ័ណ្ឌកងរាជអាវុធហត្ថមុនគេហើយប្រសិនបើរកឃើញសារធាតុញៀនក្នុងខ្លួនមន្ត្រីណាមួយជំនួស
យ៉ាងហោចណាស់មន្ត្រីកងរាជអាវុធហត្ថ 6រូបត្រូវបានបណ្ដឹងចេញពីក្រុមខណ្ឌបន្ទាប់ពីធ្វើតេស្តពិនិត្យទឹកនោមរកឃើញថាមានសារជាតិញៀនជាប់នឹងខ្លួនបើតាមអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកឧត្តមសេនីយ៍ត្រៃអេងហ៊ីថ្លែងប្រាប់បច្ចុប្បន្នអន្តរជាតិនៅថ្ងៃអង្គារនេះថាជាជំហានដំបូងរដ្ឋបាលកងរាជអាវុធហត្ថបានស្នើទៅក្រសួងការពារជាតិហើយដើម្បីសុំកាត់ឈ្មោះមន្ត្រីទាំងនោះចេញព
ជាមួយបណ្ដាអង្គភាពប្រឆាំងគ្រឿងញៀនហើយត្រឹមរយៈពេល10ថ្ងៃនៃយុទ្ធនាការនេះអាជ្ញាធរបានបង្ក្រាបបទល្មើសផ្សេងៗដែលជាឥទ្ធិពលពីគ្រឿងញៀនហើយត្រឹមរយៈពេល15នាក់ផងដែរ យើងមកបញ្ចប់ពាក់ព័ន្ធនឹងព័ត៌មានតកតងនឹងប្រតិកម្មកម្ពុជាស្ដីអំពីស្ថានអយ្យកៈរាជទូតកម្ពុជាប្រចាំនៅប្រទេសជប៉ុនសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសជប៉ុនបានជួយសង្គ្រោះស្ត្រីខ្មែរបានចំនួន7នាក់ដែលពួកគេបានរងគ្រោះដោយសារតែការជួញដូរផ្លូវភេទស្ត្រីខ្មែររងគ្រោះទាំង7នាក់ពីរនាក់នៅក្នុងទីក្រុងភ្នំពេញពីរនាក់ទៀតមកពីខេត្តព្រៃវែងម្នាក់មកពីខេត្តកំពង់ស្ពឺពូសាត់និង
ដែលបានចាញ់បោកមីខ្យល់ដែលបានយកទៅធ្វើការនៅក្នុងភោជនីយដ្ឋានមួយនៅក្នុងប្រទេសជប៉ុនកាលពីខែវិច្ឆិកាឆ្នាំ2016ដោយសន្យាផ្ដល់ប្រាក់ខែខ្ពស់តែបែរជាបានបង្ខំឲ្យពួកគេទៅបម្រើសេវាផ្លូវភេទដល់ភ្ញៀវនៅក្នុងភោជនីយដ្ឋានហើយមិនបានផ្ដល់ប្រាក់ខែជូនដល់ពួកគេនោះឡើយ ជាងបណ្ដាព័ត៌មានអន្តរជាតិនៅព្រឹកនេះដោយបន្តចាប់អារម្មណ៍ពីទំនាក់ទំនងរវាងអង់គ្លេសនិងអឺរ៉ុបនៅជិតប្រាំពីរខែក្រោយប្រជារាស្ត្រអង់គ្លេសបានបោះឆ្នោតចាក់ចេញពីសហភាពអឺរ៉ុប អង់គ្លេសបានដកខ្លួនជាស្ថាពរពីសមាជិកភាពរបស់សហភាពអឺរ៉ុបនេះជាការបញ្ជាក់ចុះផ្លូវការរបស់លោកស្រីនាយករដ្ឋមន្ត្រីទេរេសាមេតែលោកស្រីចង់ឲ្យនីតិវិធីនៃការលែងលះរវាងអង់គ្លេសនិងអឺរ៉ុបមានដំណើរការទៅមុខមួយជំហានម្ដងដើម្បីជៀសវាងការផ្លាស់ប្ដូរយ៉ាងគំហុកនិងបង្កជញ្ញនៅអសិទ្ធិរភាព ទន្ទឹមគ្នានេះលោកស្រីក៏មិនចង់ឲ្យអង់គ្លេសនិងសហភាពអឺរ៉ុបអង្គុយបែរខ្នងដាក់គ្នាដែរពលចង់ឲ្យអង់គ្លេសក្លាយជាដៃគូថ្មីស្មើភាពគ្នាជាមួយសហភាពអឺរ៉ុបយើងមិនចង់ឃើញអង់គ្លេសក្លាយជាសមាជិកពាក់កណ្ដាលរបស់អឺរ៉ុបហើយក៏មិនចង់ទាមទារប្រយោជន៍ឲ្យស្មើដោយប្រទេសសមាជិកពេញសិទ្ធិផ្សេងទៀតដែរនេះជាការថ្លែងរបស់លោកស្រីទេរេសាមេ លោកស្រីបានបន្ថែមដោយដំណឹងសម្លេងថាប្រេស៊ីតមិនមែនមានន័យថាចាក់ចេញពីទីផ្សារអឺរ៉ុបនិងថែមទាំងបានទាមទារឲ្យអង់គ្លេសបន្តមានចំណាយទីផ្សារជាមួយសហភាពអឺរ៉ុបទៀតផងនៅក្នុងន័យនេះលោកស្រីទេរេសាមេចង់ចុះទៅលេខាលើកិច្ចព្រមព្រៀងដោះដូរសេរីជាមួយអឺរ៉ុប គួរជម្រាបជូនថាតាំងពីប្រជារាស្ត្រអង់គ្លេសបោះឆ្នោតចាក់ចេញពីអឺរ៉ុបមកថ្នាក់ដឹកនាំអឺរ៉ុបធ្លាប់បានពង្រៀនរួចហើយថាអង់គ្លេសមិនអាចបន្តមានចំណាយទីផ្សារជាមួយអឺរ៉ុបទៀតទេដរាបណាអង់គ្លេសមិនគោរពគោលការណ៍ចរាចរណ៍ដោយសេរីនៅក្នុងដែនដីអឺរ៉ុបនោះ តែនៅក្នុងសន្តិការថាពេលនេះលោកស្រីទេរេសាមេបានបញ្ជាក់ជាថ្មីថាបើអង់គ្លេសចាក់ចេញពីអឺរ៉ុបហើយនោះ ពលរដ្ឋអឺរ៉ុបណាដែលចង់ចូលក្នុងទឹកដីអង់គ្លេសត្រូវតែគោរពច្បាប់ដែលអង់គ្លេសនិងកំណត់នាពេលខាងមុខនឹងថាអង់គ្លេសនឹងត្រួតពិនិត្យជនអន្តោប្រវេសន៍ដែលមកពីសហភាពអឺរ៉ុបដោយឡែកលោកស្រីទេរេសាមេក៏បានប្រាប់ឲ្យដឹងពីគម្រោងចាក់ចេញរបស់អង់គ្លេសពីតុលាការយុតិធម៌អឺរ៉ុបនិងពីសហភាពកុយអឺរ៉ុបដោយចង់បានកិច្ចព្រមព្រៀងកុយថ្មីរវាងអង់គ្លេសនិងសហភាពអឺរ៉ុប តាមរយៈសន្និសីទការរបស់លោកស្រីទេរេសាមេពេលនេះនាំឲ្យគេយល់ភ្លាមថាចប់ជាស្ថាពរហើយរាត្រីទឹកឃុំរវាងអង់គ្លេសនិងអឺរ៉ុបតែអ្វីដែលអង់គ្លេសនៅមិនតស្ដាយស្រណោះនោះគឺប្រយោជន៍ដែលខ្លួនធ្លាប់ទទួលបានជាមួយសហភាពអឺរ៉ុបនៅត្រង់ចំណុចនេះថ្នាក់ដឹកនាំអឺរ៉ុបភាគច្រើនធ្លាប់ព្រមមានច្បាស់ថាបើប្រតប្រាស់គ្នាហើយអញ្ជើញទៅឲ្យឆ្ងាយកុំឲ្យឃើញមុខ លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានសម្ដែងម្ដងទៀតនៅសេចក្តីសង្ឃឹមថាអាចនឹងកសាងទំនាក់ទំនងស្រួលបួលធម្មតាជាមួយនឹងសហរដ្ឋអាមេរិកក្រោយពីលោកដូណាល់ត្រាំឡើងជាចៅហ្វាយថ្មីនៃសេតាវីមានក្នុងទីក្រុងវ៉ាស៊ីនតោនសេចក្តីថ្លែងការណ៍នេះត្រូវបានប្រមុខរុស្ស៊ីធ្វើការពីរុស្ស៊ីម្សិលមិញនៅឯវិមានក្រេមឡាំងក្នុងសន្និសីទកាសែតរួមជាមួយនឹងប្រធានាធិបតីម៉ូលដាវី ដែលបានឈ្នះឆ្នោតនាពេលថ្មីៗដោយសារតែគោលជំហររុស្ស៊ីនិយមរបស់គាត់ហើយគាត់កំពុងតែបំពេញទស្សនកិច្ចជាលើកទីមួយនៅមូស្គូបាទគិតក្នុងរយៈពេល9ឆ្នាំចុងក្រោយយើងស្ដាប់កិច្ចសន្យាពីទីក្រុងមូស្គូតបនឹងសំណួរអ្នកកាសែតម្នាក់ដែលចោទឡើងក្នុងសន្និសីទសារព័ត៌មាននេះលោកប្រម៉ូតរ៉ូស៊ីពូទីនលោកថាខ្ញុំមិនធ្លាប់ស្គាល់មិនធ្លាប់ជួបលោកដូណាល់ត្រាំសោះឡើយហើយខ្ញុំក៏មិនដឹងតើគាត់នឹងធ្វើ
ពីកាសែតថ្ងៃអង្គារ17មករានោះលោកពូទីនបានប៉ះទេសចរានចោលដំណឹងផ្សព្វផ្សាយដោយមជ្ឈមណ្ឌលឃោសនាមហាជនអាមេរិកាំងដែលថា
ពីភ្នាក់ងារស៊ើបការណ៍សម្ងាត់រុស្ស៊ីបានតាមដានយកការណ៍ពីអនាគតប្រធានាធិបតីអាមេរិកខាងនោះពេលគាត់វត្តមាននៅមូស្គូកាលពីប្រហែលឆ្នាំមុនតាមប្រសាសន៍លោកពូទីនពេលគាត់មកកាន់ក្រុងមូស្គូក្នុងខែវិច្ឆិកាឆ្នាំ2013 លោកដូណាល់ត្រាំគ្រាន់តែជាអ្នកជំនួយម្នាក់ជាមហាសេដ្ឋីម្នាក់ក្នុងចំណោមអ្នកមានទ្រព្យសម្បត្តិស្មុគស្មាញជាងគេនៅសហរដ្ឋអាមេរិកហើយបាននរណាម្នាក់យល់ថាពីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់រុស្ស៊ី ចេះតែតាមដានយកការពីគ្រប់តែមហាសេដ្ឋីអាមេរិកដែលមានលុយរាប់ពាន់លានដុល្លារនៅនោះឯងគឺលងខ្លួនក្នុងគំនិតរវើរវីតែម្ដងមេដឹកនាំរុស្ស៊ីក៏ថ្លែងថាពពួកជនដែលកំងដំណឹងខ្លាំងខ្លាយបែបនេះសម្រាប់ផ្សព្វផ្សាយប្រឆាំងនឹងប្រធានាធិបតីឆ្នះឆ្នោតនៅសហរដ្ឋអាមេរិកប្រដឹកវាចេញមកដើម្បីប្រើវាក្នុងការប្រយុទ្ធនយោបាយគឺអន់ជាងសត្រីពេស្ជាទៅទៀត សម្រាប់ពួកគេនោះគឺគ្មានទេព្រមទាំងសន្តិធម៌រុស្ស៊ីផ្ទាល់តែងប៉ះទង្គិចជារឿយៗនឹងពួកជនប្រភេទនេះដែលជាគូប្រឆាំងរបស់ខ្លួនទូយ៉ាងណាក្តីក៏លោកពូទីនសង្ឃឹមថាសូភនិច្ឆ័យគង់នឹងដកកម្ពុជាឆ្នះហើយទំនាក់ទំនងរវាងរុស្ស៊ីនិងសហរដ្ឋអាមេរិកមុខជានឹងវិវត្តទៅតាមចរន្តជាប្រក្រតីធម្មតា នៅប្រទេសទួរគីឃាតករដែលបានប្រព្រឹត្តអំពើភេរវកម្មយ៉ាងព្រៃផ្សៃនៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលត្រូវបានចាប់ខ្លួនបានហើយដោយជននោះបានសម្ងំលាក់ខ្លួននៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលដដែលជាទីដែលខ្លួនបានបាញ់សម្លាប់មនុស្សយ៉ាងតិច 39នាក់កាលពីយប់ថ្ងៃឆ្នាំសកលតាមលទ្ធផលស៊ើបអង្កេតបឋមបង្ហាញថាភេរវជនអ៊ីស្លាមចំនួន6នាក់គឺជាមនុស្សសំខាន់ម្នាក់ដែលមានជំនាញផ្នែកប្រើប្រាស់អាវុធយ៉ាងស្ទាត់ជំនាញ នៅក្នុងក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមមកពិសីសូមជូនព័ត៌មានលម្អិតស្ដីពីការចាប់ខ្លួននិងអត្តសញ្ញាណរបស់ភេរវជនរូបនេះ ជនឈ្មោះមូហាម៉េតខូរ៉ាសានីមានឈ្មោះពិតប្រាកដថាអាប់ឌុលហ្គាឌីម៉ាសារីពូគឺជាជនជាតិអ៊ូស្បេគីស្ថានអាយុ34ឆ្នាំតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានអាណាដូលីរបស់ទូគីបានឲ្យដឹងថាជននេះគឺជាមេខ្លោរបស់ក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមប្រចាំតំបន់អាស៊ីកណ្ដាលម្នាក់ដ៏សំខាន់យោងតាមប្រភពផ្សេងទៀតពីបណ្ដាញទូរទស្សន៍ទូគីគឺជននេះបានធ្វើបេសកកម្មនៅស៊េរីដោយបានទទួលការហ្វឹកហាត
ទៅដើរតាមពួកប្រទេសលោកខាងលិចនិងធ្វើបន់ឆ្លងឆ្នាំសបាយភ្លើតភ្លើនតាមបែបពួកប្រទេសសាសនាគ្រឹះ យើងមកបញ្ចប់ព័ត៌មានអន្តរជាតិនៅព្រឹកនេះស្ដីអំពីវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំលើកទី47បានចាប់ផ្ដើមពីថ្ងៃអង្គារទី17ដល់ថ្ងៃសុក្រទី21មករានៅក្នុងទីក្រុងដាវូសប្រទេសស្វីក៏ដូចជារៀងរាល់ឆ្នាំដែរកិច្ចប្រជុំបានចូលរួមដោយប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលប្រធានក្រុមហ៊ុនរោងចក្រសហគ្រាសធំៗអ្នកតំណាងអង្គការសង្គមស៊ីវិលអង្គការក្រៅរដ្ឋាភិបាលអ្នកតំណាងស្ថាប័នអន្តរជាតិផ
ប្រធានាធិបតីចិនស៊ីជីនពីងនិងក្តីបារម្ភរបស់ពិភពលោកលើទស្សនវិស័យរបស់លោកប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំ។
ទីការជាតិរៀបចំការបោះឆ្នោតនិងបន្តបើកសវនកម្មរបស់ខ្លួនរហូតដល់ថ្ងៃទី15ឬថ្ងៃទី26ខែមករាខាងមុខដើម្បីទទួលនិងដោះស្រាយបណ្ដឹងជំទាស់ពីគណៈបញ្ញយោបាយចំពោះភាពមិនប្រក្រតីនៃបញ្ជីឈ្មោះបោះឆ្នោតសមាជិកសវនកម្មនៅក៏ជាប់មានចំនួន9រូបដែលជាសមាជិកគ្រប់ច្បាប់ម៉ាស៊ីនទាំង9នាក់នៃសមាជិកគ្រប់ច្បាប់អ្នកជំនាញការបោះឆ្នោតនិងគណៈបញ្ញយោបាយបានលើកឡើងថានីតិវិធីរបស់គ្រប់ច្បាប់ក្នុង ការដោះស្រាយគឺខ្វះតម្លាភាពហើយមិនអាចទទួលយកបាននោះឡើយប៉ុន្តែទន្ទឹមនឹងគ្នានេះអ្នកជំនាញទាំងនោះបានលើកឡើងថាគូចុបបងជាស្ថាប័នដែលត្រូវគេចងដៃនិងកម្រិតដែនអំណាចរបស់ខ្លួនយ៉ាងណាក៏ដោយគូចុបបងបានអះអាងការពីខ្លួនថាខ្លួនធ្វើការតាមតែច្បាប់កំណត់ប៉ុណ្ណោះហើយបានស្នើសុំឲ្យគ្រប់ភាគីចូលរួមសវនកម្មឲ្យចប់ចុងចប់ដើមមុននឹងមានការវិដំឡៃតទៅនេះសូមស្ដាប់ស្គ្រីបការរបស់សុនមីសា អ្នកនាំពាក្យរបស់កោជបលោកហងពុធាបញ្ជាក់ពីទំនុកចិត្តមកលើសវនកម្មរបស់កោជបដែលជាកន្លែងដោះស្រាយបណ្ដឹងក្រុមប្រឹក្សាជំនុំជំនះនៃកោជបបានរៀបចំឡើងនេះទី1ទំនុកចិត្តស្ថិតនៅលើអ្នកដែលមានអតីតភាពខុសគ្នាហើយទី2ការអនុវត្តនៃសវនកម្មគឺបានគោរពអញ្ជើញ ភិក្ខុដែលម្ដងឬក៏តំណាងឬក៏មេធាវីព្រមទាំងចុងចម្លើយនិងក្រុមប្រឹក្សាគុំសង្កាត់ព្រមទាំងមេធាវីខាងចុងចម្លើយផងដែរមកតតាំងតទល់ហើយនឹងមានការសួរដេញដោលគ្នាអញ្ចឹងនេះគឺជាទឹកភាពមួយដែលបើកជាសាធារណៈធ្វើឲ្យអ្នកចូលរួមមានការអស់ចិត្តអត់ខ្លាំងនិងមានការដេញដោលទៅតាមអ្វីដែលពួកគាត់ ក៏មិនសប្បាយចិត្តដែរព្រោះថាធារៈវេលានៃការប្តឹងគឺមានខ្លីពេកហើយគ្មានការអង្កេតការច្បាស់លាស់និងស៊ីជម្រៅជាដើមលោកស្រីមេសុភារីប្រធានអយុកថាបោះឆ្នោតនិងនីតិកម្មនៃគណៈបក្សសង្គ្រោះជាតិ ខ្ញុំស្គាល់ខ្ញុំយល់ឃើញថាការដោះស្រាយបណ្ដឹងនឹងមិនទាន់មានលក្ខណៈសុក្រឹតនឹងយុត្តិធម៌នៅឡើយទេហើយដែលមិនអាចឲ្យសុក្រឹតនឹងយុត្តិធម៌នេះខ្ញុំយល់ឃើញថាទី1គឺពេលវេលាក្នុងការដោះស្រាយបណ្ដឹងខ្លីពេកទី2គឺអត់បានធ្វើការស៊ើបអង្កេតឲ្យបានល្អជាងនេះអត់បានធ្វើការស៊ើបអង្កេតក្នុងរឿងហ្នឹង ទី3យើងឃើញថាវត្តមាននៃភាគីចុងចម្លើយក៏ធ្វើឲ្យមិនអាចបង្ហាញនៅការពិតផងដែរប៉ុន្តែរដ្ឋាភិបាលកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាបានផ្ដល់ទំនុកចិត្តយ៉ាងស្រងចំពោះដំណើរការដោះស្រាយបណ្ដឹងរបស់កោជបអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន ហើយក៏ជាបងហើយគាត់មានកាតព្វកិច្ចធ្វើតាមច្បាប់ដែលមានចែងពីព្រោះមិនមែនតែធ្វើទៅតាមអ្វីដែលគាត់យកឃើញរបស់ប្រគល់ទេពីថាក្នុងតែសមត្ថកិច្ចនៃអង្គច្បាប់របស់គណៈកម្មការជាតិពីចំការបច្ចុប្បន្នឯងហើយតែទាំង
ក្នុងនាមជាអ្នកដឹកនាំគណៈកម្មាធិការជាតិសិក្សាបានកោចបោះគាត់សម្បត្តិរបៀបមួយយើងមានទៅទៅគ្រប់កម្មវិធីហ្នឹងហើយព្រោះយើងមិនពេញចិត្តតើយើងអាចយកកណៃហ្នឹងទៅទៅក្រុមប្រឹក្សារដ្ឋធម្មនុញ្ញដែលពាក់ព័ន្ធនឹងការបោះឆ្នោតយ៉ាងគួរបញ្ជាក់ថាសាវនាការរបស់កោចបោះបានផ្ដាំធ្វើឡើងតាមវិធានការទី16មករាមកហើយទទួលបានពាក្យបណ្ដឹងចំនួន61បណ្ដឹងដែលភាគច្រើនបំផុត គឺជាបណ្ដឹងសុំលុបឈ្មោះជនបរទេសចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលបានធ្វើឡើងដោយគណៈបក្សសង្គ្រោះជាតិនៅក្នុងការលុបឈ្មោះមនុស្សប្រមាណជាង1000នាក់ប៉ុន្តែក៏ត្រឹមថ្ងៃទី17មករាម្សិលមិញក៏ចូលបោះបានដោះស្រាយបណ្ដឹងដែលប្រដឹងសង្ស័យថាជាជនបរទេសបានប្រមាណ400 ចិត្ត 9នាក់ការបែងចែកលើហេតុផលផ្សេងទៀតអ្វីដែលអាចធ្វើបានឧទាហរណ៍ថាការកំណត់នៅអត្តសញ្ញាណនៃ ការកំណត់សញ្ញាជាតិដើមគឺក៏ជាបងមានតែម្ដងទៅនឹងกระทรวงស្ថាប័នពាក់ព័ន្ធដើម្បីជាផតាងបន្ថែមបច្ចៈមុននឹងគោចបោះខ្លួនឯងនឹងសម្រាប់យ៉ាងណាចំពោះរឿងក្រីនិមួយៗបាទប៉ះសិនបើចូលរួមឲ្យបានចប់ចុងចប់ដល់នេះនោះទៅបានឃើញថាសម្ដនការជំនុំជម្រះនេះគឺជាសម្ដនការមួយដែលមានតម្លាភាពណាក៏នោះគឺការចូលរួមរបស់សាធារណជន ពិតជាមានសារសំខាន់ណាស់ហើយអ្នកដែលមានមតិផ្សេងៗគឺច្រើនតែមិនបានចូលរួមចប់ចុងចប់ដើមនៃដំណើរប្រព្រឹត្តទៅនៃសម្ដនការនេះហើយជាកត្តាសំខាន់ផងទីថាលោកសំគុណធីមីតែមានសម្ដនាមិនសូវតែដល់បានច្រើនទេនៅក្នុងវត្តក្នុងរឿងក្នុងរឿងនេះគឺសួរតិចសួរថាសាក់ស្អីចឹងម្ដងឬសាក់ស្អីតិចទៅក៏ចប់ក្នុងរឿងមួយឈានចូលដល់ក្នុងរឿងមួយទៀតណាបាទទីខ្វះសម្រាប់ពីគួរតែមានការធ្វើបង្កេតបន្ថែមទៀតទៅឲ្យលម្អិតទៅថាលក្
ហើយតាមមិនមែនជឿជាក់ស្មែងថាមានអាយអាយវិជ្ជាអធិការចូលរៀនអីចឹងណាអានឹងហើយគួរតែស្រាវជ្រាវបន្ថែមទៅទៅមានខែដែលពួកគេយកបោះនឹងគេឃើញតែគាត់ស្អែកទៅលើគោលការណ៍ចឹងដែលគាត់ថាគាត់អត់មានសមត្ថកិច្ចក្នុងការធ្វើអ៊ីនសេនស៊ីវិញទៅអានឹងរឿងតុលាការរឿងអីទេរឿងអីណាចឹងហើយបានសាវនាការលើពីបណ្ដឹងហ្នឹងហាក់ដូចជាអត់មានសមត្ថភាពលោកហងពុទ្ធិបន្ថែមដោយជាការញញឹងភាគីនៃដើមបណ្ដឹងមានការណៃលោកចៅបណ្ដឹងរបស់ខ្លួនវិញហើយភាគីដើមបណ្ដឹងខ្លះក៏និយាយថានោះគ្រាន់តែជាការសង្ស័យដែលក្នុងច្បាប់តម្រូវឲ្យមានភស្តុតាងប៉ុន្តែគាត់អត់មានភស្តុតាងគាត់លើកឡើងតែពីការសង្ស័យហើយការកំណត់អត្តសញ្ញាណទៀតມັນមានឯកសារយោងបានន័យថាកំណត់ទៅលើភាសានិយាយ កំណត់ទៅលើជំនាញទម្លាប់ដូចជាសែននិងពិធីចូលឆ្នាំចិនយួនជាដើមនោះគឺមិនមែនជាហេតុផលដែលអាចកំណត់បាននេះពេលខ្លះកំណត់ទៅលើហេតុផលនៃពណ៌សម្បល់ស្បែកនោះក៏មិនមែនជាហេតុផលកតិយុត្តដែលអាចយកជាការបានដែលលក្ខណៈប៉ាសង្គ្រោះជាតិបានលើកឡើងថាស្ថាប័នគោចបដែលជាស្ថាប័នឯករាជ្យត្រូវបានគេចងដៃហើយគ្មានសិទ្ធិនិយាយអ្វីផ្សេង ក្រៅពីនិយាយទៅតាមច្បាប់ដែលបានកំណត់លោកស្រីសុភារីពលរដ្ឋមួយចំនួននេះគាត់ដឹងច្បាស់ថាមិនមានការលុកឈ្មោះនេះដោយសារតែគាត់នៅឯមូលដ្ឋានរបស់គាត់ក្នុងភូមិគាត់ជឿជាក់នឹងយល់ច្បាស់គាត់ច្បាស់ថាជនហ្នឹងមិនមានជាជនជាតិខ្មែរគាត់គឺជាជនជាតិដតីជាសាសដតីមិនមែនខ្មែរអញ្ចឹងហើយបានជាមានការដាក់ជាបណ្ដឹងនៅហើយ បើផ្អែកតាមស្របសញ្ជាតិបរទេសចូលសញ្ជាតិខ្មែរគាត់ដែលឆ្លងកាត់សេវាធិជាច្រើនណាហើយតោះអាចចេះជំនាញប្លុកប្រពៃណីអីខ្មែរស្របបែបយ៉ាងទៅបានអាចចូលសញ្ជាតិខ្មែរបានហើយបានមានសិទ្ធិកាន់អត្តសញ្ញាណបានខ្មែរបានប៉ុន្តែយើងឃើញថាបរទេសមួយចំនួននៅស្រុកខ្មែរក៏គាត់មានការអត្តសញ្ញាណបានដែរហើយបានដឹងថាតើគាត់បានដោយផ្លូវណាគាត់បានដោយការធ្វើសេវាធិជាច្រើនឬមួយក៏អត់តែយុទ្ធទៅយើងឃើញថាអ្នកខ្លះ មកជំនួនគឺគាត់មានកាន់យ៉ាងណាក៏ដោយគ្រូភាគីទាំងអស់ទាំងគណៈបញ្ញុបាយនិងអ្នកជំនាញការបានស្ដីបន្ទោសទៅលើយន្តការនៃការផ្ដល់សញ្ជាតិឬក៏អត្តសញ្ញាណពីអាជ្ញាធរដែនដីដែលនាំឲ្យមានរឿងជន់បរទេសនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនាពេលបច្ចុប្បន្នហើយបានក្លាយទៅជាបញ្ហាស្មុគស្មាញតរៀងមកយ៉ាងណាក៏ដោយអ្នកជំនាញបានលើកឡើងថាគោចបគ្រួនឯងក៏ត្រូវបង្កើតយន្តការណាមួយច្បាស់លាស់និងអាចជឿទុកចិត្តបាន
ban đại diện mấy phơi ấy chẳng thấy của sang ta
ແລະວ່າແນ່ໃດສັງໄສນັ້ນແນ່ຈັ່ງມັນດັງພ້ອມໃຫ້ມົນນັ້ນສະແດງໃດອາຍຈັ່ງມັນດັງອໍໃສມາຊ້າຍອະບານຊຸມພຽມມາກົມຫັກມາໄດ້ສໍາມັນຫັກໄດ້ຢາຕັດດຳນາງໄດ້ຖ້າສະໜອມເລື່ອງຫນ່ວຍມີຄະແນນ ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានចូលប្រជុំសភាជាលើកដំបូងកាលពីថ្ងៃពុធទី 7 ធ្នូឆ្នាំ 2016 ខណៈនោះជាឱកាសដំបូងដែលលោកបានជួបជជែកគ្នាជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសខេងព្រមទាំងទទួលបានឋានៈជាដៃគូសន្ទនាកិច្ចការប្រទេសជាតិជាមួយលោកនាយករដ្ឋមន្ត្រីនិងជាប្រធានក្រុមនៃតំណាងរាស្ត្រមតិភាគតិចក្នុងរដ្ឋសភាជាដៃគូពិភាក្សាផងដែរជាមួយនឹងលោកសខេងជាការកត់សម្គាល់វត្តមានរបស់លោកកឹមសុខានៅក្រៅរង្វង់ឃុំខ្លួនដោយខ្លួនឯងក្នុងបន្ទប់ស្នាក់ការគណៈបកអរិយៈពេលកន្លះឆ្នាំបានបង្ហាញន
អ្នកដែលជាប់ពាក់ព័ន្ធទាំងនោះរួមមានមន្ត្រីអង្គការការពារសិទ្ធិមនុស្សអាតហុកបួនអ្នកអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយអ្នកហើយត្រូវគេរំពឹងពីការជជែករៀលដាល់ដល់អ្នកជាប់ឃុំដទៃទៀតដែលជាសកម្មជនគណៈបកប្រឆាំងប្រសិនបើមានការជជែកគ្នា ជាមួយគ្នានេះការទន្ទឹងរង់ចាំការចរចារវាងគណៈបកទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាបែរជាចាំបាត់ដែលមកទល់ពេលនេះគេមើលឃើញចម្លើយខ្លះហើយថាមិនអាចទៅរួចភ្លាមៗបានទេការដែលមិនអាចទៅរួចក៏ដោយសារប៉ុន្មានថ្ងៃកន្លងទៅនេះបានផ្ទុះឡើងនៅប្រតិកម្មពីគណៈបកកណ្ដាលអំណាច ថាគណៈបកប្រឆាំងបានព្យាយាមរុញគណៈបកកណ្ដាលអំណាចឲ្យផ្ទុកជញ្ជាំងតាមរយៈការលើកឡើងនៅប្រធានបទចរចាដែលគណៈបកកណ្ដាលអំណាចមិនអាចទទួលយកបានការដោះលែងអ្នកមានទោសនិងការកែប្រែច្បាប់ដើម្បីឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសបោះឆ្នោតបានជារបៀបវិរៈដែលគណៈបកប្រជាជនកំពុងមានប្រៀបជាងមិនសប្បាយចិត្ត ច្បាស់ជាងនេះទៅទៀតកាលពីម្សិលមិញខុតតការឡៃលោកសខេងបានធ្វើលិខិតមួយជាផ្លូវការទៅកាន់ខុតតការឡៃលោកកឹមសុខាដែលក្នុងលិខិតនោះបញ្ជាក់ថាគម្រោងជួបគ្នារវាងថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបកទាំងពីរកំណត់នៅថ្ងៃទី25ខែមករាខាងមុខនេះត្រូវបានលើកពេលទៅថ្ងៃក្រោយ ការចេញលិខិតនេះគឺមួយថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានទៅចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសប្រាប់ប្រព័ន្ធផ្សព្វផ្សាយថានឹងស្នើឲ្យធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាពី ប៉ុន្តែការស្នើសុំដូច្នេះធ្វើឲ្យបាត់បង់តួនាទីរបស់លោកកឹមសុខាជាប្រធានក្រុមមតិភាកិច្ចនិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលទើបទទួលបានកាលពីដើមខែធ្នូកន្លងទៅតាមរយៈរបបនយោបាយថ្មីៗដូច្នេះធ្វើឲ្យមានការចោទសួរថាតើគណៈបកជាប់ឆ្នោតទាំងពីរនឹងមានការជួបគ្នាជជែកគ្នាដោះស្រាយបញ្ហាជាតិនិងប្រជាជនទៀតដែរឬទេ ជាការពិតការដែលមិនមានការជួបជជែកគ្នាគឺជាអរិយាបទបែរខ្នងដាក់គ្នារបស់អ្នកនយោបាយដ៏គួរឲ្យព្រួយបារម្ភអរិយាបទបែបនេះត្រូវអ្នកតាមដានព្រឹត្តិការណ៍កម្ពុជានានាគិតថានឹងបង្កជាភាពតានតឹងផ្នែកនយោបាយឡើងវិញខណៈដែលភាពធូរស្រាលមានអាយុកាលខ្លីបំផុតក្នុងស្ថានភាពដូច្នេះ ចង់មិនចង់អាចនឹងមានការជាប់គាំងនយោបាយជាថ្មីទៀតហើយវាសនាអ្នកជាប់ពាក់ព័ន្ធដែលគេគិតថាជាជនរងគ្រោះដោយអ្នកនយោបាយដូចជាមន្ត្រីអង្គការសង្គមស៊ីវិលជាដើមនិងស្ថិតនៅក្នុងសភាពមួយងងឹតមួយវិញទៀតការដែលមិនមានការចរចាគ្នាដើម្បីបន្ធូរបន្ថយសភាពការតានតឹងណាមួយខាងនយោបាយវាអាចជះឥទ្ធិពលទៅលើប្រជាពលរដ្ឋផងដែរ ទាំងការរស់នៅនិងការប្រកបអាជីវកម្មដែលភាពសុខដុមនៃកម្មរបស់អ្នកនយោបាយនិងស្រុកទេសគឺជាបំណងប្រាថ្នារបស់ប្រជាពលរដ្ឋដូច្នេះនៅក្នុងទិដ្ឋភាពសង្គមប្រសិនបើអ្នកនយោបាយដកថយម្នាក់មួយជំហានវិលទៅរកការជជែកគ្នាដោះស្រាយគ្នារាល់ការមិនយល់គ្នាជជែកគ្នាពីបញ្ហាជាតិបញ្ហាខ្វះការងារធ្វើការរកទីផ្សារជូនកសិករឲ្យបានច្រើនបន្ថែមទៀតនោះគឺជាសំណាងរបស់ប្រជាពលរដ្ឋ ក៏ប៉ុន្តែទិដ្ឋភាពនយោបាយវិញទំនងជាភាគីនីមួយៗមិនអាចបង្ហាញនៅចំហទុនជ្រាយបានទេខណៈដែលការបោះឆ្នោតធំៗនិងខិតចូលមកដល់នាពេលខាងមុខទស្សនៈព្រឹត្តិការណ៍ពិភពលោករឿងអាស្រូវរបស់លោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងនៅមិនទាន់ចប់នៅឡើយទេផ្ទុយទៅវិញរឿងនេះកំពុងតែរីករាលដាលកាន់តែធំទៅដល់ក្រុមហ៊ុនយៈរបស់កូរ៉េខាងត្បូងគឺក្រុមហ៊ុន Samsung លោកលីជេយ៉ុងអគ្គនាយករងសាមសុងនិងត្រូវជាកូនប្រុសរបស់ស្ថាបនិកក្រុមហ៊ុននីផ្ទាល់កំពុងតែត្រូវជាប់ចោទពីបទប្រព្រឹត្តអំពើសូកប៉ាន់នៅក្នុងសំណុំរឿងរបស់លោកស្រីឆយសុនសៀលនិងលោកស្រីប៉ាខុនហេក្រុមហ៊ុនសាមសុងដែលជានិមិត្តរូបដ៏ធំនៃសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េខាងត្បូងកំពុងត្រូវបានមតិសាធារណៈដឹងការពិតជាក់ស្ដែងពីរបៀបរកស៊ីដែលគ្មានតម្លាភាពដែលប្រើប្រាស់មធ្យោបាយពុករលួយសូកប៉ាន់មន្
ពេលដែលគេឮពាក្យកូរ៉េខាងត្បូងអ្វីដែលគេនឹកឃើញទៅដល់មុនគេនោះគឺ Samsung
ជាង 20ឆ្នាំមកនេះ Samsung គឺជាផលិតផលកូរ៉េខាងត្បូងនាំមុខគេនៅលើទីផ្សារផលិតផលអេឡិចត្រូនិកអន្តរជាតិផលិតផល Samsung បានទាញកូរ៉េខាងត្បូងឲ្យឡើងជាមហាអំណាចសេដ្ឋកិច្ចអាស៊ីលំដាប់ទី 4យ៉ាងពេញមុខគ្រាន់តែចំនួនបានមកពីការលក់ផលិតផលរបស់ ក៏ប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍ខ្លាំងនៅពេលនេះគឺថាតើឥទ្ធិពលនេះជាឥទ្ធិពលអ្វីឲ្យពិតប្រាកដបានមកដោយរបៀបណាជាការពិតគ្មាននរណាម្នាក់បដិសេធមិនទទួលស្គាល់ភាពល្បីល្បាញរបស់ ជាមួយនឹងរឿងអាស្រូវរបស់លោកស្រីប៉ាគុនហេប្រធានាធិបតីកូរ៉េខាងត្បូងនិងលោកស្រីឆយសិនស៊ីលដែលពាក្យចចាមអារាមចោទថាបានផ្សំគំនិតគ្នាប្រព្រឹត្តអំពើពុករលួយនិងប្រើប្រាស់អធិពលខុសច្បាប់នោះរឿងអាស្រូវផ្ទៃក្នុងដ៏ខ្មៅងងឹតរបស់ បានដៃឲ្យក្រុមហ៊ុននេះធ្វើអ្វីបានតាមចិត្តអ្នកតំណាងសាំសុងដែលរងការចោទប្រកាន់នេះគឺលោកលីជាយុងអគ្គនាយករងសាំសុងអេឡិចត្រូនិកគ្រុបហើយគឺជាកូនប្រុសរបស់លោកលីកុងហឺដែលជាបិតាស្ថាបនិករបស់ក្រុមហ៊ុនសាំសុងផ្ទាល់បើសិនជាតុលាការរកឃើញភស្តុតាងគ្រប់គ្រាន់អគ្គនាយករងវ័យ 48ឆ្នាំរូបនេះនឹងអាចត្រូវជាប់គុកច្រើនឆ្នាំក្រុមគ្រួសារត្រកូលីដែលគ្រប់គ្រងក្រុមហ៊ុនសាំសុងជាច្រើនដំណរមកនេះត្រូវបានគេចោទប្រកាន់ថាបានប្រកបរបររកស៊ីបែបមិនទៀងត្រង់និងធ្វើការលាក់លៀមយ៉ាងកំបាំងបំផុតដោយសុំក្រឡុំជាមួយមន្ត្រីពុករលួយនិងអ្នកមានអំណាចរបស់កូរ៉េខាងត្បូង ជាការពិតនេះមិនមែនជាលើកទីមួយទេដែលថ្នាក់ដឹកនាំសាំសុងមានជាប់ពាក់ព័ន្ធនឹងសកម្មភាពពុករលួយតែគ្រាន់ថាលើកមុនមេដឹកនាំសាំសុងតែងតែទទួលបានការសហការពីពួកអ្នកមានអំណាចនិងមន្ត្រីរដ្ឋាភិបាលដើម្បីជួយឲ្យរួចខ្លួនកាលពីឆ្នាំ1996លោកលីកុងហេម្ចាស់សាំសុងត្រូវបានតុលាការចោទថាបានយកលុយទៅសូកលោកប្រធានាធិបតីរ៉ូទេវូ កាលនោះលោកអគ្គនាយកសាំសុងត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារមួយឆ្នាំជាទោសផ្ជួរទោសនេះគ្រាន់តែជានិមិត្តរូបប៉ុណ្ណោះក្រោយមកនៅឆ្នាំ2008លោកលីកុងហេដដាត្រូវបានតុលាការកូរ៉េខាងត្បូងរកឃើញថាបានយកលុយទៅលាក់រាប់ពាន់លានដុល្លារដើម្បីគេចមិនបង់ពន្ធជូនរដ្ឋ តែហេតុតែលោកលីមានខ្សែធំធំលោកត្រូវបានប្រធានាធិបតីកូរ៉េខាងត្បូងជំនាន់នោះធ្វើការលុបលាងទោសឲ្យយ៉ាងស្អាត តែកូរ៉េខាងត្បូងឆ្នាំ2017ខុសពីកូរ៉េខាងត្បូងកាលពីដប់ឆ្នាំមុនប្រជាជនរាប់លាននាក់ដែលបានធ្វើបាតកម្មសឹងតែរៀងរាល់ថ្ងៃសៅទូទាំងកូរ៉េខាងត្បូងអស់រយៈពេលពីខែមកនេះពួកគេមិនត្រឹមតែទាមទារឲ្យលោកស្រីប៉ាគុនហឺចុះចេញពីតំណែងទេតែប្រជាជនកូរ៉េខាងត្បូងបានទាមទារឲ្យអ្នកដែលបានចូលរួមប្រព្រឹត្តអំពើពុករលួយទាំងអស់នេះត្រូវផ្តន្ទាទោសឲ្យសាកសម លោកស៊ីមចុងតេកអ្នកនិពន្ធសៀវភៅជាច្រើនក្បាលស្ដីពីប្រវត្តិនិងវប្បធម៌ធ្វើចំនួនរបស់ក្រុមហ៊ុនសាំសុងបានបញ្ជាក់ថាបច្ចុប្បន្ននេះមតិសាធារណៈនៅកូរ៉េខាងត្បូងកាន់តែច្រើនបានយល់ស្របគ្នាថាក្រុមហ៊ុនសាំសុងធំលើសច្បាប់រដ្ឋទៅទៀតលោកយល់ថាស្ថានភាពនេះមិនអាចបន្តទៅមុខទៀតបានទេលើកនេះគ្មាននរណាអាចការពារសាំសុងបានទេព្រោះសូម្បីតែកៅអីប្រធានាធិបតីក៏កំពុងតែរលំដែរ តាមពិតទៅក្រុមគ្រួសារត្រកូលីមិនមែនជាម្ចាស់សាំសុងទាំងស្រុងនោះទេគ្រួសារនេះមានភាគហ៊ុនតែប្រមាណជា5%ប៉ុណ្ណោះនៅក្នុងសាំសុងក៏ប៉ុន្តែគ្រួសារនេះបានរៀបចំប្រព័ន្ធពិសេសដើម្បីធ្វើយ៉ាងណាបន្តប្រើឥទ្ធិពលនៅក្នុងក្រុមហ៊ុនសាំសុងតាមរយៈការបង្កើតសាខាទិញចូលលក់ចេញនៅក្រុមហ៊ុនចំណុះឬសាខាជាច្រើន ជាក់ស្ដែងការច្របាច់បញ្ចូលនៅក្រុមហ៊ុនចំណុះ2កាលពីពេលថ្មីៗនេះត្រូវបានគេរិះគន់យ៉ាងខ្លាំងព្រោះក្រុមហ៊ុនមួយក្នុងចំណោមពីរនេះត្រូវបានគេវាយតម្លៃលក់ចេញថោកហួសពីតម្លៃជាក់ស្ដែងម្ចាស់ភាគហ៊ុនអន្តរជាតិដែលមានចំណាយនៅក្នុងសាំសុងបានធ្វើការរារាំងជាខ្លាំង
ដោយសារនៅតែមិនអាចធ្វើអ្វីបានព្រោះគ្រូសាលីមានលោកស្រីឆុយសិនស៊ីលនិងលោកស្រីប្រធានាធិបតីប៉ាគុនហឺនៅជាបងឯកអាណាចក្រសាមសុងមិនអាចបន្តរកស៊ីរបៀបនេះដោយបណ្ដោយឲ្យគ្រូសាត្រកូលីធ្វើប្រេះប្រាស់បានទេម្ចាស់ភិយហ៊ុនឯទៀតប្រកាសជាកំពុងតែរកវិធីដោះស្រាយដើម្បីធ្វើកំណែទម្រង់សាមសុងស្ថានភាពរបស់សាមសុងកន្លងមកតាមពិតវាគឺជាចំណុចខ្សោយរបស់សាមសុងទៅវិញទេសាមសុងរកស៊ីលាក់លៀមសូកប៉ាន់អ្ន
ឆ្នាំ2016កន្លងទៅសាំសុងបានខាតបង់ប្រាក់ជាច្រើនរួចទៅហើយជាមួយនឹងបរាជ័យនៃផលិតផលទូរស័ព្ទ Galaxy Note 7ដែលមានថ្មផ្ទុះបង្កគ្រោះថ្នាក់ឆ្នាំមុនផ្ទុះត្រឹមតែថ្មទូរស័ព្ទ Galaxy Note 7តែបើសាំសុងមិនធ្វើកំណែទម្រង់ពីរបៀបរកស៊ីរបស់ខ្លួនឲ្យមានដំណាភាពសាក់សមជាក្រុមហ៊ុនអន្តរជាតិធំទីនោះគឺថាពិភពGalaxy របស់សាំសុងទាំងមូលតែម្ដងដែលអាចផ្ទុះបាយជាជំរាបទស្សនៈសារព័ត៌មាន តែកសែតខ្មែរដែលជិះផ្សាយនៅថ្ងៃនេះផ្ដោតទៅលើប្រធានរឿងអ្វីខ្លះសូមស្ដាប់សិនមីសារឿងធំជាងគេរបស់កសែតភ្នំពេញប៉ុនថ្ងៃនេះគឺការពន្យាពេលនៃការចរចារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅក្រោមចំណងជើងធំជាងគេលើទំព័រមុខដែលមានពីរជួររបស់ខ្លួនភ្នំពេញប៉ុនបានដាក់ចំណងជើងថាគណៈបកប្រជាជនកម្ពុជាសូមលើកពេលវិញរឿងជួបចរចាជាមួយបកប្រឆាំង កាសែតបានរាយការណ៍ថាបើទោះបីជាមានផែនការត្រូវបានរៀបចំរួចហើយសម្រាប់កិច្ចប្រជុំនយោបាយជាមួយគណៈបកប្រឆាំងក៏ដោយក៏ប៉ុន្តែប្រមាណម៉ោងក្រោយមកគណៈបកកណ្ដាលអំណាចបានលើកពេលវិញបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមលុបចោលតំណែងលោកកឹមសុខាពីប្រធានក្រុមតំណាងរាស្ត្រភិយតិចដែលមានឋានៈស្មើនាយករដ្ឋមន្ត្រី ការលើកពេលប្រជុំជាមួយគណៈបកប្រឆាំងនេះភ្នំពេញប៉ុបបានបន្តសន្និដ្ឋានការលើកពេលនៃកិច្ចប្រជុំជាមួយគណៈបកប្រឆាំងដែលទើបតែកំណត់រួចហើយនេះត្រូវបានអ្នកវិភាគយល់ថាគឺជាការដាក់សម្ពាធថ្មីមួយទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើគណៈបកប្រឆាំងបន្ទាប់ពីលោកបានប្រជ័យសារជាថ្មីនៅក្នុងការបំបែកនៃគណៈបកប្រឆាំង ស្របគ្នានេះដែរខ្មែរថែមក៏បានចាប់អារម្មណ៍ពីការពន្យាពេលនៃការចរចាផងដែរនៅលើទំព័រមុខផ្នែកខាងឆ្វេងរបស់ខ្លួនខ្មែរថែមបានដាក់ចំណងជើងថាលើកពេលចរចាដើម្បីអាចពិនិត្យវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាកាសែតបានរាយការណ៍ថាគណៈបកប្រជាជនកម្ពុជាបានសម្រេចពន្យាពេលជំនួបចរចារវាងថ្នាក់ដឹកនាំក្រុមតំណាងរាស្ត្រនៃបកទាំងពីរ បន្ទាប់ពីមានការកំណត់ថ្ងៃជួបហើយដោយថាការធ្វើបែបនេះគឺដើម្បីទុកពេលឲ្យសភាអាចពិនិត្យវិសោធនកម្មលើបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងគោលបំណងដើម្បីលុបតំណែងតួនាទីនៃប្រធានក្រុមតំណាងរាស្ត្រភិយតិចដែលមានឋានៈស្មើនាយករដ្ឋមន្ត្រី កាសែតខ្មែរថែមបានដកស្រង់ប្រសាសន៍អគ្គលេខាធិការនិងជាអ្នកនាំពាក្យសភាលោកលេងពេញឡុងមកបញ្ជាក់ថាលោកមិនទាន់ទទួលបានការជូនដំណឹងពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភានៅឡើយទេខណៈដែលរដ្ឋសភានឹងចូលកងវិញនៅខែមេសាប៉ុន្តែលោកថាសភានៅតែអាចកោះប្រជុំវិសាមញ្ញនៅក្នុងករណីពិសេសដើម្បីពិនិត្យលើសំណើនេះបានផងដែរលោកបានគូបញ្ជាក់បន្ថែមថាបើតាមច្បាប់ កិច្ចប្រជុំវិសាមញ្ញអាចធ្វើបានគ្រប់ពេលវេលាតាមរយៈសំណើរបស់តំណាងរាស្ត្រមួយភាគ3ព្រួយផ្ដើមដោយនាយករដ្ឋមន្ត្រីតែពេលនេះយើងមិនទាន់បានទទួលដំណឹងណាមួយនៅឡើយទេស្រដៀងភ្នំពេញប៉ុស្តិ៍នឹងខ្មែរថែមដែររដ្ឋសភាកម្ពុជាក៏បានចាប់អារម្មណ៍ទៅលើចំនួនរវាងលោកសខេងជាមួយនឹងលោកកឹមសុខាកាសែតបានដាក់ចំណងជើងមួយជួរលើទំព័រមុខថា គ្មានទេចំនួនលោកកឹមសុខានិងសម្ដេចក្រឡាហោមកាសែតបានរាយការណ៍ថាគម្រោងជួបពិភាក្សារវាងលោកសខេងដែលជាប្រធានក្រុមភិជាច្រើននិងលោកកឹមសុខាដែលជាប្រធានក្រុមភិជាតិនៅក្នុងសភាដែលគ្រោងធ្វើឡើងនៅថ្ងៃទី 25 ខែមករាឆ្នាំនេះត្រូវបានលុបចោលវិញហើយការលុបចោលនេះគឺបន្ទាប់ពីប្រមុខដឹកនាំនៃគណៈបកប្រជាជនកម្ពុជាបានស្នើរដ្ឋសភាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុង ដើម្បីលុបចោលតំណែងតួនាទីប្រធានក្រុមភិយតិចនិងជាថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិដែលរឿងធំជាងគេរបស់កាសែតខ្មែរថែមនៅថ្ងៃនេះគឺទុនវិនិយោគវិស័យសំណង់នៅកម្ពុជាឆ្នាំ 2016 បានកើនដល់ប្រមាណ8.5 billion dollars សហរដ្ឋអាមេរិក
កាសែតបានរាយការណ៍ថាទុនវិនិយោគវិស័យសំណង់នៅក្នុងប្រទេសកម្ពុជាបានកើនឡើងចំនួនទឹកប្រាក់ប្រមាណ8កន្លោសញ្ញា5ពាន់ដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2015ដែលមានត្រឹមតែ3កន្លោសញ្ញា3ពាន់ដុល្លារហើយខណៈដែលវិស័យនេះបានបង្កើតការងារយ៉ាងច្រើនសម្រាប់ប្រជាពលរដ្ឋខ្មែរ អគ្គនាយកនៃអគ្គនាយកដ្ឋានសំណង់នៃក្រសួងរៀបចំដែនដីបានប្រាប់ផ្នែកថែមថាទុនវិនិយោគនៃវិស័យនេះបានកើនដល់ប្រមាណ8កន្លោសញ្ញា5ពាន់ដុល្លារហើយទំហំផ្ទៃដីនៃគម្រោងវិនិយោគទាំងនោះគឺគ្របដណ្ដប់ផ្ទៃដីប្រមាណ13លានម៉ែត្រការ៉េខណៈដែលទុនវិនិយោគនៅក្នុងឆ្នាំ2016នេះធៀបទៅនឹងឆ្នាំ2015បានកើនឡើង155%. ដែលឡែកដែលកម្ពុជាដេលីវិញបានចាប់អារម្មណ៍ទៅលើបញ្ហាវិវាទដីធ្លីកាសែតបានដាក់ចំណងជើងថាទិន្នន័យរបស់ក្រសួងរៀបចំដែនដីបានបង្ហាញថាវិវាទដីធ្លីបានកើនឡើងនៅក្នុងឆ្នាំ2016កាសែតបានរាយការណ៍ថាលោកសាយសំអាងរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអះអាងការពីពេលថ្មីៗនេះថាករណីវិវាទដីធ្លីទាំងអស់នៅទូទាំងប្រទេសត្រូវបានដោះស្រាយរួចហើយ ប៉ុន្តែរបាយការណ៍មួយដែលបានចេញផ្សាយដោយក្រសួងរៀបចំដែនដីកាលពីពេលថ្មីៗកន្លងទៅបានអះអាងថាមានមិនដឹងកើនឡើងហើយការដោះស្រាយបានធ្លាក់ចុះកាលពីឆ្នាំមុនរបាយការណ៍ដដែលបានលើកឡើងថាកាលពីឆ្នាំ2016ក្រសួងបានទទួលវិវាទដីធ្លីចំនួន611ករណីដោះស្រាយបាន42ករណីនិងចាប់ផ្ដើមដោះស្រាយ115ករណីទៀត ដែលត្រូវបានផ្សព្វផ្សាយនៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំឆ្នាំនៃក្រសួងកាលពីពេលម្សិលមិញហើយអាជ្ញាធរជាទទួលដោះស្រាយវិវាទដីធ្លីក៏ទទួលបានបណ្ដឹងរួមគ្នាចំនួន673ករណីហើយបានដោះស្រាយចំនួន736ករណីលោកសៀវភិរមប្រធានក្រុមការងារពិសេសសិទ្ធិលំនៅឋាននិងជាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីដីធ្លីបានប្រាប់ដល់កម្ពុជាដេលីថាចំនួននៃវិវាទដីធ្លីបានកើនឡើង ខណៈដែលផែនការអភិវឌ្ឍរបស់ពាណិជ្ជករមានទ្រព្យស្លុកស្លាំនិងក្រុមហ៊ុនបរទេសមួយចំនួនបានរំលោភបំពានសិទ្ធិមនុស្សលោកសៀវភិរមបានបន្តប្រាប់ដល់កម្ពុជាដេលីទៀតថាវាជាបញ្ហាដ៏រាលដាលនៅក្នុងប្រទេសកម្ពុជាដោយសារតែការអភិវឌ្ឍកើនឡើងហើយក៏ជាបញ្ហាដែលថាសិទ្ធិមនុស្សមិនត្រូវបានគោរពនោះទេ ដោយដែលជាបានដឹងហើយថាដីធ្លីនៅក្នុងប្រទេសកម្ពុជាបាននឹងកំពុងឡើងថ្លៃនៅពេលដីឡើងថ្លៃចាក់អារម្មណ៍នៃការទិញលក់ដីបាននឹងកំពុងសកម្មមានពលរដ្ឋមិនតិចទេដែលបានខ្លាចទៅជាអ្នកមានដោយមិនដឹងខ្លួនដោយសារតែដីឡើងថ្លៃនេះដីបានធ្វើឲ្យអ្នកក្រខ្លាចជាអ្នកមាននិងបានធ្វើឲ្យពលរដ្ឋជាច្រើនទៀតស្រុតទឹកភ្នែកដោយសារតែគេរំលោភយកដីតទៅនេះសូមស្ដាប់បទចុះការនេះដែលរៀបចំជូនដោយអឹមណាវិន មកពីអពតយ៉ាងកណាកាជានៅនឹងមកជាជាប្រដ្ឋដែលរស់នៅជាទីក្រុងភ្នំពេញពីអ្នកប្រៃប្រពន្ធនៅក្នុងវ័យជាង70ឆ្នាំទៅហើយគាត់បានអង្គុយចាំឈ្មួញកណ្ដាលទិញលក់ដីមកជួបគាត់នៅក្នុងហាងកាហ្វេទំនើបមួយគាត់មានដីទំហំប្រមាណជាមួយហិកតានៅក្នុងសង្កាត់ឈ្មួញខណ្ឌសែនសុខហើយបំរុងនឹងលក់ក្នុងតម្លៃ150,000ដុល្លារ គាត់ពីអ្នកប្រៃប្រពន្ធបានមកដល់ហាងកាហ្វេមួយសន្ទុះទើបឈ្មួញកណ្ដាលទិញលក់ដីម្នាក់បានមកដល់ពួកគាត់ក៏ផ្ដើមនិយាយពីការទិញលក់ដីនោះមិនចាស់ដីជាចាស់ទុំពួកគាត់សិតសឹងជាអ្នកកាន់សិលទានក្រៅពីជជែកគ្នាពីរឿងលក់ដីនេះខ្ញុំក៏លឺគាត់ជជែកគ្នាពីធរអនុដែរបន្ទាប់ពីគាត់បានជជែកពីរឿងលក់ដីនេះចប់ខ្ញុំក៏បានសុំសួរព័ត៌មានខ្លះៗពីគាត់លោកអ៊ំជាប្តីបាននិយាយថាទឹកប្រាក់15,000ដុល្លារនោះច្រើនណាស់សម្រាប់គាត់ពីដើមឡើយគាត់ជាកសិករដាំបន្លែនៅលើដីដែលគាត់លក់នោះក៏ប៉ុន្តែដោយសារតែតំបន់នោះកំពុងអភិវឌ្ឍហើយអ្នកភូមិមួយចំនួនធំគេបានលក់ដីរបស់គេដែលនៅជិតៗដីរបស់គាត់នោះដែរដូច្នេះគាត់ក៏សុខចិត្តលក់ដីនោះនៅពេលនេះលក់ដីបើទុកធ្វើដំណាំដាំដុះក៏មិនកើតហើយម្យ៉ាងទៀតនៅពេលនេះគាត់ក៏ត្រូវការលុយកាក់នោះដែរបាទ15ម៉ឺនតើវាអីមានអាយុចូលសម្រាប់ ខ្លួនឯងនឹងចាស់ទៅឬបាទអញ្ចឹងបាទលោកអ៊ំម្ចាស់ដីមានស្រុកកំណើតកើតជានៅក្នុងសង្កាត់ខ្មួយនេះតែម្តងគាត់និយាយថាភូមិគាត់កើតដើមឡើយបើចង់មកភ្នំពេញគឺគេជីកទូកបាក់យើងក៏កើតពីដំបងនៅក្រឡាយខោអាវខ្មៅមកដល់ងើមងាយងាយតែទៅភក់ទៅផកឆ្ងាយពីទីផ្សារភ្នំពេញតែមុនដំបងដើរផងនោះ អស់ពីដើរយើងបានកង់អញ្ចឹងមកបានកង់មួយមើលណាល្អនេះអ្នកបានកង់
ลูกอ่อนน่ะบ่าแฮ่แล้วบ้านล้านเนาะมาไปนั้นบ่าคายจักมาตุกดาយើងมาตุกจังมาลูกไอ้บ้านนี่ ទីផ្សារដីធ្លីនៅកម្ពុជាដែលចេះតែកើនឡើងបានធ្វើឲ្យពលរដ្ឋមួយចំនួនបានខ្លាយជាអ្នកមានមួយប្រពៃណីមានប្រាក់ច្រើនដែលមិនធ្លាប់គិតថាមានពីមុននេះបើតាមការសង្កេតជាក់ស្ដែងហើយអ្នកសេដ្ឋកិច្ចក៏បានមើលឃើញដូច្នោះលោកច័ន្ទសុផលនាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយលោកបានមើលឃើញថាផលប្រយោជន៍ដែលបានពីការលុបដីធ្លីបានជួយគ្រួសារអាចឲ្យមានសច្ចៈ ทำไปยกตังดอกสายไว้มวยหรือก็มิโยต่อเตี้ยหรือก็ตังรีดมกระบอกเซ็งเซ็งจังการล้างคลายในอาจารย์นักทรวดในขนมจานชนะมาคอยมันเป็นตั้งคือตั้งปีคลายใบในเตี้ยคลั่งสามสิบชนะมุนสังแต่ขมิ้นน้ำไหลแต่ไหลเจียมันต่อมาโหดมันเป็นแม่คลั่งสำนางแบบบอกเก๋เก๋ติงใบบานปีเท้า ให้ตกลงวิ่งมันใส่ตัวยังถูกไอ้คลายชนะมีนสองเตะมันทมทมสอประมาณคนเดียวที่หรือต่อเกี่ยวกับกอบระบอหรือกับวิญญาณไอ้เฉยๆมาจำมีนเคยมาเงียบเหมือนบางเอาเนี่ยทุ่มจมูกเงี้ยในเจี๊ยบขนมปิ้งไอ้เจ้าน้ำนั้นดามร้อยทำลายใดในข้าว ให้เนี่ยได้มีได้ทมทมนั่งอะไรคล้ายๆจะเนี่ยมีนอาหารโดยซาแต่มีนมนุษย์มวยจำนวนบานคล้ายๆจะเนี่ยมีนเพียงเพียงกลายเป็นลุได้มีเตียทมมีลุยซอเจริญบานเพื่อเนี่ยคลาดเนื้อเป็นนิดนิดเยียธาขนมสมัยนี้บ่ามันมีได้ลุหนุ่มเต้มันอาจคล้ายๆจะเนี่ยมีนบานเต้ปีใส่กาดฝึกกาได้ตัวบานประคายปีเก๋คือมันอาจคล้ายๆจะเนี่ยมีนลอยสมสำหรับลูกจันทร์สะพอลูกจันทร์สะพอลเนี่ยจุ่มเนียนเศรษฐกิจกบาลยืดคืนในกลางจุ่มในนี้อาจไรเกิดขึ้นเช่นสันนิษฐานมันอาจจะเนี่ยในจำนวนปีบานจำนวนปีการโลกใดการเป็นเท่าหรือก็ใดเกมายจ่ายเอาหรือก็บานเอาอยู่ที่นามวยลุ่มทวิ้งได้อาจมันทำลายจิตใจเราเรียนเวลาประเมินไหมในกิจการมติบาทสันเทียงเราสีทอมนาหรือเทือกามันตัดขายทอมนามันมีบางดอกรวมเรียน เงี้ยเนี่ยเงี้ยโดยสัตว์ได้ตายก็เงี้ยเนี่ยคละมันเซอร์จีเงี้ยโดยสารตายลุกได้หนุ่ยได้เนี่ยเศรษฐกิจบานมือเคยทำเงี้ยกระตาโมยจำนวนได้เฟอร์ออยปวดรอดได้เงี้ยได้ลุกหายตายจีวะเพียบระบักวัดมันเซอร์จีบานประสาลางนู่นความนะปะทุยังไงแต่อาจารย์หนักตอบนี้เรื่องกำหนดจังวิกรณ์อัตเต้ปิดได้มวยแต่ได้มวยเนี่ยได้ลุกเลื่อนเต้บานประติดด้วยใจเวียก็ตาประอ้อ มีการสอบสลายมันเป็นไปมันจะนะมีการสอบสลายนะไอ้เนี่ยนะตำนานจริงๆคือเนี่ยตกบานยูโลบานสลายตัวเชียงเกย์ช่วงในสำหรับจิตวิตรัยการวิธีปอร์มิระยะเป็นมีมาร์บาวิชูบารังอันตรายจิตเอฟอีสำหรับปรึกนี้มาชิมดาที่มันชอบหายสมดุลนิ่งร้องจำสำหรับการวิธีปอร์มิคลายต้นหายการบอยเยอะระยะเป็นมีมาร์มัดดองมีมาร์มัดดองจับปีวิลเลียมมาร์ประมัยในสามสับในตีปรึกนี้ต่อเติมหายบรรทออกไปนี้ที่จะการวิธีปอร์มิชีพิซาบาระระยะเป็นดับในตีวิชูบารังอันตรายจิตเอฟอีสมออกคุณ